បាទហើយនេះយូមករៀនស្លាប់ព្រៀបតែមិនស្លាប់ព្រៀបហើយវាឆ្លងដៃទី3ហ្នឹងមួយដកគីឡូរៀងល្អគីឡូរៀងធ្ងន់កម្លាំងហើយស្ទុះហើយល្អដែរបុកឡូឲ្យឡើងទៀតអីឡូ11 11បាត់ហ្នឹងហៅដល់ដៃហៅធ្លាក់ហៅធ្លាក់ពីចាំបុកឡូឯងទៀតហុយហុយហេណែលឿនហុយលើអាកាសដៃតាំងនេះបុកផាបុកផាហើរលើអាកាសមិនក៏មកដល់ដៃកាត់នេះលោកពតជ័យក៏បានហុយណែហុយហេហុយហើយជាបាក់ចុះអាយទីដំណក់មកខែមួយទៀតបែកវាបាក់មកអុយហេហេអូចាក់មកមកអេមបាវបើខកពីអពុយបុកដៃចុយមកអត់ព្រៀងនេះមើលឡើងអញោមមកត្រូវតែមិនគៀងរយរយអញោមអស់លਿੰងបណ្ដោយដល់អត់ទេ
ំជើងវិញមកបែរថាធ្លាក់កណ្ដាលផ្លូវខ្ញុំដឹងគឺបោះអត់ទៅលឿនវាអស់កម្លាំងវាអត់ទៅមកដល់ហេយូទៅដាក់មកដែរពីលើចាប់ចាប់ហ្នឹងកាក់យូមើលមកមួយសិនយកកំកន្លែងឲ្យបំាញ់បដោយឲ្យទីព្រៀបមួយបដោយខ្ញុំងងគឺអបយស្រឡាក់ស្រែងឃើញខ្ញុំទៅជួងសាទៀតទៅពីដូចស្រាវិញហ្នឹងតែខ្ញុំដកមកខាងទៀតដើម្បីមកវាហើអឺបានខាងខ្លះវាអត់ស្មើទេយើងវាហើបានចិត្តខាងរੂចនេះវាក៏លោកបកកាច់កិនព្រឹកព្រុសបាទចាយ
លោតបានប៉ុណ្ណឹងចឹងវាល្អជាងព្រៀបទៅវាអត់ដែរស្លាក់ទេបងចឹងមែនឆ្ងាយពេកអត់ដឹងមិនខើនេះThank you.
មកដៃយកទៅដេញមួយហ្នឹងបើតាលេហប់ទុកចិត្តមកដៃហ្នឹងមកទៅដេញទេបងវាស្គាល់មិនដាច់ស្បស្លាប់មិនដាច់ស្បស្លាប់ដល់ញ៉ឹងវាអត់ហ៊ាន